រី នៅព្រៃធំមួយ មានសត្វចាបនិងដំរីដណ្ដើមគ្នាធ្វើជាមេ ថ្ងៃមួយដំរីបបួលចាបផឹកទឹកផ្ទាល់គ្នា បើអ្នកណាផឹកបានច្រើនជាង អ្នកនោះជាអ្នកឈ្នះ។ ចាបក៏យល់ព្រម ហើយហើរនាំផ្លូវដំរីកាត់ព្រៃភ្នំទៅកាន់សមុទ្រ ពេលនោះទឹកសមុទ្រកំពុងជោរ ចាបក៏ឲ្យដំរីផឹកទឹកមុន ទឹកសមុទ្រប្រែពិបាកលេបណាស់ តែដោយចង់ឈ្នះដំរីខំផឹកអត់ឈប់ ទឹកសមុទ្រនៅតែជោរឡើងដល់ពោះវាទើបដំរីឈប់ផឹក។ លុះទឹកដៀច ចាបក៏ហើរទៅមាត់ទឹក ឱនក្បាលជ្រលក់ចំពុះក្នុងទឹកធ្វើជាផឹក ទឹកស្រកចុះ ចាបក៏លោតតាមទឹកនៀចធ្វើជាផឹករហូតដល់ជើងដំរី។ ចាបផឹកទឹករហូតទាល់តែដំរីឃាត់។ តាំងពីពេលនោះមក ចាបក៏បានធ្វើជាមេដោយសារប្រាជ្ញាឈ្លាសវៃរបស់ខ្លួន។